นั่นไงជំរាបសួរដល់អ្នកនរគ្នាសម្រាប់វីដេអូនេះខ្ញុំចង់តាក់ទងទៅនឹងបងប្អូនដែលចង់ចាប់ជំនាញឬក៏អាជីពជាអ្នកគេហៅថា digital ដែលវាមានគ្រឿងផ្សំជាច្រើនទី1វាមានន័យថាអ្នកនរគ្នាត្រូវតែចេះទៅលើកម្មវិធីកាត់តវីដេអូដែលយើងមានច្រើនយើងមាន Filmora យើងមាន Movie យើងមាន Adobe Premiere យើងមាន DaVinci ដែលយើងទៅចេះឲ្យគឺមិនអាចខ្វះបាននោះគឺតាក់ទងទៅនឹងកម្មវិធីដែលយើងអាចនិយាយបានថាជាកម្មវិធី Adobe Premiere ដែលជាកម្មវិធីនៃការកាត់តវីដេអូមួយដែលជាកម្មវិធី professional ហើយមួយទៀតអ្នកគ្នាក៏ត្រូវតែចាប់ផ្ដើមក្នុងការរៀនទៅលើកម្មវិធីនៃការ graphic design ដែលយើងមាន2ដែលជាទីផ្សំមួយដែរគឺ Photoshop ហើយនិងកម្មវិធី Illustrator អញ្ចឹងកម្មវិធីនេះគឺវាមិនអាចខ្វះបានសម្រាប់ជំនាញជាអ្នកកាត់តវីដេអូដោយសារពេលខ្លះយើងត្រូវការយក resource វាចូលហើយបើសិនជា resource ដែលវាច្រើនបំផុតនោះគឺកម្មវិធី AI ដែលយើងហៅថាជា Illustrator គឺជាកម្មវិធីមួយដែលមាន resource ច្រើនដែលយើងអាចចូលទៅកាន់គេហទំព័រមួយចំនួនដូចជាគេហៅថាជា page ឬក៏ជា all free download ឬក៏ជា VTC ដែលជាកម្មវិធីល្អហើយចំណែកកម្មវិធី Adobe Premiere នេះវាជាកម្មវិធីមួយប៉ុន្តែវា resource វាមានតិចដែលវាមានច្រើនគឺតាក់ទងទៅនឹង preset មួយចំនួនប៉ុន្តែដោយសារពីច្រើនឥឡូវនៅការ design នៅបរទេសគឺវាចេញពីប្រើទៅវិញហើយសម្រាប់វីដេអូ3នេះអ្នកគួរទៅរៀនដែរហើយជាពិសេសសម្រាប់បងប្អូនដែលមិនមានលទ្ធភាពក្នុងការទិញមេរៀនថ្លៃអាចចូលទៅកាន់ channel របស់ខ្ញុំឬក៏នៅក្នុងក្រុម Telegram ដែលខ្ញុំបានដាក់ end នៅក្រោមវីដេអូនេះឬក៏ description នេះហើយមេរៀនគឺវាមានតម្លៃធូរថ្លៃគិតថាត្រឹម$5អ្នកនឹងអាចចាប់ជីនេះបានហើយអាចយកជំនាញនេះដើម្បីបន្តទៅកាន់អីបានផ្សេងទៀតបានអញ្ចឹងព័ត៌មានបន្ថែមអាចចុចទៅលើ description នៅក្រោមឬក៏គេហៅថាជា link នៅក្រោមដើម្បីចូលរួមនៅក្នុងក្រុម graphic designer ឬក៏ editor ដែលហៅថា digital marketing ដើម្បីចូលរួមនៅក្នុងកម្មវិធីនេះដើម្បីអភិវឌ្ឍទៅលើជំនាញនៅក្នុង graphic designer ហើយនៅក្នុងគេហៅថាជា video editor ហើយព័ត៌មានថែមអាចទៅដល់លេខទូរស័ព្ទខ្ញុំបានហើយព័ត៌មានបដិអាចមើលនៅក្នុង page ផ្ទាល់ឬក៏ account ខ្ញុំបានជួបគ្នាសម្រាប់វីដេអូក្រោយទៀតជាការជំរុញសម្រាប់បងប្អូនដែលចង់ចាប់ជីពជំនាញនេះអរគុណច្រើន